លោកស្រីកតិបណ្ឌិតអុកម៉ាលីអគ្គហិរញ្ញិកកាកបាទក្រហមកម្ពុជាតំណាងដល់ខ្ពង់ខ្ពស់សម្ដេចកតិប្រិតបណ្ឌិតវណ្ណរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអមដំណើរដោយថ្នាក់ដឹកនាំអគ្គលេខាធិការដ្ឋាននិងសហការីនៅរសៀលថ្ងៃទី14ខែមេសាឆ្នាំ2021បានអញ្ជើញបូជាទៀនធូបផ្កាភ្ញីថ្វាយព្រះរតនត្រ័យនឹងនាំយកនៅទេវធោបច្ច័យវេប្រគិនចំពោះព្រះសង្ឃគង់នៅវត្តប្រជុំនោទីហៅវត្តក្រពើហាស្ថិតនៅសង្កាត់ព្រែកឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលក្នុងឱកាសនោះលោកស្រីកតិបណ្ឌិតអុកម៉ាលីបានថ្លែងថាសម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនតែងតែយកចិត្តទុកដាក់ហើយកិត្តគូខ្វល់ខ្វាយពីការខ្វះខាតព្រោះក្នុងស្ថានភាពរីករាលដាលជំងឺ COVID-19 នេះដូច្នេះហើយទើបសម្ដេចកតិប្រិតបណ្ឌិតបានចាត់ឲ្យក្រុមការងារយើងខ្ញុំនាំយកទេយ្យវត្ថុនិងបច្ច័យវេប្រគិនចំពោះព្រះសង្ឃទោះក្នុងកលៈទេសៈណាក៏ដោយគឺក្នុងមួយឆ្នាំចំនួន2ដងជាទៀងទាត់លោកស្រីកតិបណ្ឌិតអុកម៉ាលីបានថ្លែងទៀតថាសម្រាប់នាំយកទេយ្យវត្ថុបច្ច័យវេប្រគិនចំពោះព្រះសង្ឃគង់នៅវត្តប្រជុំនោទីហៅវត្តក្រពើហារមៀននាំយកនៅបច្ច័យចំនួន40លានរៀលជាមួយទេយ្យវត្ថុរមៀនអង្ករ5តោនមី50កេសត្រីខ5កេសធំទឹកក្រូច10កេសទឹកសុទ្ធ20កេសទឹកផ្លែឈើ10កេសកាហ្វេហ្គោរ៉ូ30កញ្ចប់ធំតែ5គីឡូក្រាមស្ករស20គីឡូក្រាមមានកំប៉ុង3កេសដើម្បីជាការជួយសម្រាលការលំបាកដល់ព្រះសង្ឃដែលគង់នៅវត្តអារាមនេះដែលមានព្រះសង្ឃបំពេញវិជានៅវត្តពុទ្ធកវិទ្យាល័យប៊ុនរ៉ានីហ៊ុនសានក្រពើហានីជាមួយគ្នានោះព្រះខោសៈមុនីវងវ៉ាន់វ៉ាណៅបានមានព្រះពុទ្ធដីកាថ្លែងអំណរគុណនិងកោតសរសើរចំពោះសម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសានដែលបន្តយកចិត្តទុកដាក់គ្រប់ពេលវេលាមិនថានៅពេលវេលាណានោះទេតែងតែរមែងខ្វាយខ្វល់ពីសុខទុក្ខផលពិបាកនានានិងជួយដោះស្រាយសម្រាប់ការខ្វះខាតដល់ពលរដ្ឋគ្រប់គ្នាជាក់ស្ដែងព្រះសង្ឃនៅតាមវត្តអារាមក្នុងអំឡុងមានជំងឺ COVID-19 ដល់កាចសាហាវដែលកំពុងតែឆក់យកជីវិតមនុស្សនិងធ្វើឲ្យមានវិបត្តិសេដ្ឋកិច្ចនៅលើសកលលោកលើពីនោះការកាត់គូពីសុខទុក្ខរបស់ប្រជាពលរដ្ឋនឹងតែងតែលើកទឹកចិត្តចូលរួមចំណែកលើកស្ទួយវិស័យព្រះពុទ្ធសាសនាឲ្យមានការរីកចម្រើនព្រះខោសៈមុនីវងវ៉ាន់វ៉ាណៅក៏បានជូនពរសព្វសាធុការដល់សម្ដេចកតិប្រិតបណ្ឌិតនិងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសូមជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយនិងសូមឲ្យកម្ពុជាជៀសផុតពីជំងឺ COVID-19 និងនាំមកនៅភាពសុខដុមរមនាដល់ប្រទេសជាតិជារៀងរហូតទន្ទឹមនឹងនោះព្រះខោសៈមុនីវងវ៉ាន់វ៉ាណៅសូមឧទ្ទិសមហាកុសលផលបុណ្យជូនចំពោះវិញ្ញាណក្ខន្ធលោកមហាឧបាសកលិនគ្រីនិងអ្នកអង្គាព្រឹទ្ធមហាឧបាសិកាធម្មញ្ញវិវត្តនាប៊ុនសិងលីដែលជាបិតាមេដាបង្កើតរបស់សម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីព្រមទាំងវិញ្ញាណក្ខន្ធអ្នកអង្គាមហាភក្តីសពបរិស័កភោគាធិបតីហ៊ុននាងនិងលោកយាយមហាឧបាសិកាឌីពុកដែលជាបិតាមេដាបង្កើតរបស់សម្ដេចតេជោហ៊ុនសែនផងដែរ